ទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងរាត្រីនេះគឺយើងនិយាយអំពីសហភាពអឺរ៉ុបដែលទើបតែរកឃើញកិច្ចព្រមព្រៀងរួមគ្នាដើម្បីឆ្លើយតបនឹងសន្ទុះកំណើនឆ្លងជំងឺកូវីដនៅក្នុងប្រទេសចិនជំរាបសួរបុប្ផាចាស់ជំរាបសួរភិរៈបន្ទាប់ពីខ្វែងគំនិតគ្នាអស់ជាច្រើនថ្ងៃប្រទេសសមាជិកអឺរ៉ុបទាំង27នឹងនៅទីបំផុតបានឯកភាពគ្នាកាលពីថ្ងៃពុធម្សិលមិញដើម្បីអនុវត្តវិធានការរឹតបន្តឹងលើអ្នកដំណើរមកពីប្រទេសចិនគេដឹងទេបុប្ផាតើប្រទេសសមាជិកអឺរ៉ុបប្រុងនឹងចាត់វិធានការរឹតបន្តឹងអ្វីខ្លះទៅលើអ្នកដំណើរមកពីចិននោះបានជាភារកិច្ចប្រំពៃរបស់សហភាពអឺរ៉ុបកាលពីថ្ងៃពុធម្សិលមិញក្រាន់តែនិយាយអំពីសេចក្តីណែនាំក៏ប៉ុន្តែគឺមិនបានចាប់តម្រូវឲ្យប្រទេសសមាជិកអឺរ៉ុបត្រូវតែធ្វើនោះទេមានន័យថាប្រទេសសមាជិកអឺរ៉ុបនៅតែមានសេរីភាពនៅក្នុងការអនុវត្តឬក៏មិនអនុវត្តតាមសេចក្តីណែនាំរបស់សហភាពអឺរ៉ុបបើតាមកិច្ចប្រំពៃរបស់សហភាពអឺរ៉ុបភារៈគេណែនាំឲ្យប្រទេសសមាជិកដាក់កម្រិតឲ្យអ្នកដំណើរមកពីប្រទេសចិននឹងត្រូវតែមាននៅក្នុងដៃនៅលទ្ធផលតេស្តកូវីដអវិជ្ជមាននៅក្នុងរយៈពេល48ម៉ោងមុនឡើងយន្តហោះសេចក្តីណែនាំរបស់សហភាពអឺរ៉ុបនេះធ្វើឡើងដោយផ្អែកទៅលើលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មាធិការសន្តិសុខសុខភាពដែលប្រមូលផ្តុំដោយអ្នកជំនាញសុខភាពរបស់ប្រទេសសមាជិកអឺរ៉ុបទាំង27បាទតាមកិច្ចព្រមព្រៀងរបស់សហភាពអឺរ៉ុបអភិរក្សប្រទេសសមាជិកអឺរ៉ុបទាំង27គឺត្រូវបានលើកទឹកចិត្តផងដែរឲ្យធ្វើតេស្តបន្ថែមទៅលើអ្នកដំណើរមកពីប្រទេសចិននៅពេលដែលពួកគេមកដល់ប្រលានយន្តហោះនៅក្នុងទឹកដីអឺរ៉ុបការធ្វើតេស្តបែបចោះចោះពោលគឺមិនអនុវត្តជាទូទៅនោះទេក្រៅពីនោះប្រទេសសមាជិកអឺរ៉ុបយល់ព្រមព្រៀងគ្នាផងដែរដើម្បីណែនាំឲ្យរាល់អ្នកដំណើរទៅឬក៏មកពីប្រទេសចិននឹងត្រូវតែពាក់ម៉ាស់ចុងក្រោយភិរៈសហភាពអឺរ៉ុបលើកទឹកចិត្តឲ្យប្រទេសសមាជិកធ្វើតេស្តទៅលើទឹកដែលប្រើប្រាស់រួចហើយនៅតាមយន្តហោះដែលចេញដំណើរមកពីប្រទេសចិននៅភិរៈប៉ុន្តែមជ្ឈមណ្ឌលអឺរ៉ុបដើម្បីបង្ការនិងត្រួតពិនិត្យជំងឺដែលជាស្ថាប័នសុខភាពសំខាន់មួយរបស់អឺរ៉ុបធ្លាប់បានវាយតម្លៃឲ្យថាវិធានការធ្វើតេស្តលើអ្នកដំណើរមកពីចិនគ្មានប្រយោជន៍និងថាការផ្ទុះឆ្លងជំងឺកូវីដនៅចិននឹងមិនធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពឆ្លងជំងឺកូវីដនៅអឺរ៉ុបដែរអញ្ចឹងតើសហភាពអឺរ៉ុបចាត់វិធានការធ្វើតេស្តលើអ្នកដំណើរមកពីចិនធ្វើអីបានជាភារៈនៅមួយថ្ងៃមុនសហភាពអឺរ៉ុបចេញកិច្ចព្រមព្រៀងដើម្បីណែនាំឲ្យគេរឹតបន្តឹងសុខភាពទៅលើអ្នកដំណើរមកពីប្រទេសចិនទៅទៀតមជ្ឈមណ្ឌលអឺរ៉ុបដើម្បីបង្ការហើយនឹងត្រួតពិនិត្យជំងឺបានចេញមកបញ្ជាក់អង្គសាជាថ្មីតាជាថ្មីថាការធ្វើតេស្តកូវីដចាំបាច់ទៅលើអ្នកដំណើរមកពីប្រទេសចិននឹងគឺមិនសមហេតុផលហើយក៏គ្មានប្រយោជន៍នោះទេពីព្រោះថាអឺរ៉ុបមានប្រព័ន្ធភាពសមរម្យនៅក្នុងចំណោមប្រជាជនរួចទៅហើយម្យ៉ាងមេរោគកូវីដដែលកំពុងតែឆ្លងរាតត្បាតខ្លាំងនៅប្រទេសចិនសប្តាហ៍ថ្ងៃនេះគឺដូចគ្នាទៅនឹងមេរោគកូវីដបំផ្លាញខ្លួនអូមីក្រុងដែលកំពុងតែចរាចរនៅក្នុងទឹកដីអឺរ៉ុបក៏ប៉ុន្តែអ្នកនាំពាក្យរបស់គណៈកម្មការអឺរ៉ុបវិញបាននិយាយថាសហភាពអឺរ៉ុបភារៈបានសម្រេចចិត្តដោយផ្អែកទៅលើវិទ្យាសាស្ត្រហើយនឹងដោយមើលទៅលើស្ថានភាពជាក់ស្ដែងនៅប្រទេសចិនសម្រាប់អ្នកនាំពាក្យអឺរ៉ុបគឺថាសហភាពអឺរ៉ុបមានចំណាត់ការពិសេសតែទៅលើអ្នកដំណើរមកពីចិនក៏ដោយសារតែយល់ឃើញថាទិន្នន័យនៅប្រទេសចិននឹងគ្មានដំណាលភាពតតសោះជាក់ស្ដែងចិនបានប្រកាសជាផ្លូវការថាមានអ្នកស្លាប់តែ23អ្នកគិតចាប់តាំងពីការផ្ទុះរាលដាលខ្លាំងជំងឺកូវីដនៅក្រៅឈប់អនុវត្តកូវីដ0ក៏ប៉ុន្តែតួលេខនេះភារៈគឺតិចតួចខុសឆ្ងាយណាស់ពីស្ថានភាពជាក់ស្ដែងនៅតាមមន្ទីរពេទ្យនៅប្រទេសចិននៅបន្ទប់សង្គ្រោះបន្ទាន់ហើយនិងនៅកន្លែងបូជាសពនៅប្រទេសចិនជាការពិតចំណាត់ការទៀមទាឲ្យអ្នកដំណើរមកពីចិនត្រូវតែមានលទ្ធផលតេស្តកូវីដអវិជ្ជមាននៅក្នុងដៃមុននឹងឡើងយន្តហោះនេះភារៈគឺនឹងមិនអាចទៅទប់ស្កាត់កុំឲ្យអ្នកដំណើរនាំយកមេរោគកូវីដចូលទឹកដីអឺរ៉ុបណាស់
ឧទាហរណ៍នៅក្នុងករណីប្រទេសបារាំងផ្ទាល់ការធ្វើតេស្តកាលពីថ្ងៃអង្គារនៅពលានយន្តហោះមួយកន្លែងបានបង្ហាញថាអ្នកដំណើរម្នាក់នៅក្នុងចំណោមអ្នកដំណើរ3នាក់មកពីចិនត្រូវបានគេធ្វើតេស្តរកឃើញមានវិជ្ជមានកូវីដសម្រាប់អាញាធិបតេយ្យបារាំងក៏ដូចជារដ្ឋមន្ត្រីសុខភាពអឺរ៉ុបដែលជួបប្រជុំគ្នាកាលពីថ្ងៃពុធម្សិលមិញភិរៈដោយសារតែចិនមិនសូវមានដំណាភាពនៅក្នុងការបង្ហាញទួលលេខប្រកាសស្ដីពីការឆ្លងរាលដាលកូវីដនៅក្នុងប្រទេសការធ្វើតេស្តបន្ថែមទៅលើអ្នកដំណើរមកពីប្រទេសចិនហ្នឹងគឺនឹងអាចជួយឲ្យភាគីអឺរ៉ុបនឹងអាចយល់បានដឹងច្បាស់ពីស្ថានភាពឆ្លងសប្តាហ៍ថ្ងៃនៃមេរោគកូវីដនៅប្រទេសចិនអ្វីដែលគេចង់ដឹងច្បាស់នោះភារៈគឺថាតើអ្នកដំណើរមកពីចិនមានមេរោគកូវីដបំផ្លាញខ្លួនថ្មីដែលអាចឆ្លងលឿនហើយនឹងគ្រោះថ្នាក់ជាងមេរោគកូវីដអូមីក្រុងដែរឬទេការស្វែងយល់បន្ថែមពីប្រភេទមេរោគកូវីដបំផ្លាញខ្លួនថ្មីដែលអាចចរាចរចូលមកអឺរ៉ុបនឹងគឺនឹងអាចជួយឲ្យភាគីអឺរ៉ុបបានអាចប្រុងប្រៀបខ្លួនចាត់វិធានការដ៏មានប្រសិទ្ធភាពដើម្បីការពារប្រព័ន្ធសុខាភិបាលរបស់អឺរ៉ុបភិរៈឆ្ងល់ដែរបុផាហេតុអ្វីបានជាអ្នកជំនាញសុខភាពអឺរ៉ុបនឹងលើកទឹកចិត្តឲ្យគេធ្វើតេស្តលើទឹកដែលប្រើប្រាស់ទៅលើយន្តហោះតើគេចង់បានអ្វីឲ្យប្រកាសនោះបានជាភារៈនៅមុនស្ដីណែនាំរបស់សហភាពអឺរ៉ុបប្រទេសមួយចំនួនដូចជា Belgium, Austria, Australia ហើយនិងកាណាដាផ្ទាល់គឺបានចាត់វិធានការឲ្យគេធ្វើតេស្តទៅលើទឹកដែលប្រើប្រាស់រួចហើយនៅលើយន្តហោះដែលធ្វើដំណើរចាក់ចេញមកពីប្រទេសចិនលទ្ធផលវិជ្ជមាន COVID នៅក្នុងទឹកដែលប្រើប្រាស់រួចទៅហើយនោះនៅក្នុងយន្តហោះភារៈគឺនឹងមិនទៅធ្វើឲ្យគេនឹងត្រូវតែចាប់បញ្ជូនអ្នកដំណើរមកពីចិនឲ្យត្រឡប់ចូលទៅប្រទេសវិញនោះទេក៏ប៉ុន្តែគោលដៅសំខាន់នៃការសិក្សារបស់ប្រទេស Belgium ជាដើមគឺដើម្បីសិក្សាដឹងថាតើមានមេរោគកូវីដនៅក្នុងទឹកដែលប្រើប្រាស់រួចហើយនៅក្នុងយន្តហោះរបស់ចិនដែរឬទេបើសិនជាមេរោគកូវីដមានវត្តមាននៅក្នុងទឹកបង្គន់ទឹកដែលប្រើប្រាស់រួចហើយនៅក្នុងយន្តហោះថាតើវាជាប្រភេទមេរោគកូវីដបំផ្លាញខ្លួនថ្មីមួយណាតើវាអាចជាមេរោគកូវីដបំផ្លាញខ្លួនថ្មីដែលអាចគ្រោះថ្នាក់ជាងមេរោគកូវីដសប្តាហ៍ថ្ងៃនេះដែរឬទេក្រៅតែពីអឺរ៉ុបអូស្ត្រាលីហើយនិងកាណាដាភារៈអាមេរិកមានគម្រោងផងដែរថានឹងធ្វើតេស្តទៅលើទឹកដែលប្រើប្រាស់រួចហើយនៅក្នុងយន្តហោះដែលធ្វើដំណើរមកពីប្រទេសចិនណាភារៈប្រឈមនឹងវិធានការរឹតបន្តឹងរបស់អឺរ៉ុបនិងការរិះគន់របស់អង្គការសុខភាពពិភពលោកចិនតាមរយៈអ្នកនាំពាក្យរបស់ក្រសួងការបរទេសបានចេញមុខមកបញ្ជាក់សារជាថ្មីថាតួលេខស្ដីពីអ្នកជំងឺនិងអ្នកស្លាប់ដោយសារកូវីដរបស់ចិនមានដំណាភាពប៉ុន្តែការអះអាងរបស់ចិននឹងហាក់ដូចជានៅតែមិនអាចបញ្ចុះបញ្ចូលអង្គការសុខភាពពិភពលោកចាភិរៈការអះរបស់អ្នកនាំពាក្យក្រសួងការបរទេសចិនមិនអាចទៅបញ្ចុះបញ្ចូលអង្គការសុខភាពពិភពលោកបានទេសម្រាប់មន្ត្រីជាន់ខ្ពស់របស់អង្គការសុខភាពពិភពលោកទោះបីជាបានជួបប្រជុំគ្នាជាច្រើនដងជាមួយនឹងអ្នកទទួលខុសត្រូវរបស់អាជ្ញាធរសុខភាពចិនក៏ប៉ុន្តែអង្គការសុខភាពពិភពលោកនៅតែមិនទទួលបាននៅតួលេខពិតប្រាកដស្ដីអំពីចំនួនអ្នកស្លាប់អ្នកឆ្លងកូវីដនៅចិនទៅតាមការសន្យារបស់អាជ្ញាធរចិននៅក្នុងសន្និសីទកាសែតកាលពីថ្ងៃពុធម្សិលមិញអ្នកទទួលខុសត្រូវម្នាក់ទទួលបន្ទុកផ្នែកសុខភាពបន្ទាន់របស់អង្គការសុខភាពពិភពលោកបាននិយាយរិះគន់សារជាថ្មីអាជ្ញាធរសុខភាពចិនដែលមិនដែលបានផ្ដល់និយមន័យទោសចង្អៀតទៅលើពាក្យស្លាប់ដោយសារតែជំងឺកូវីដសម្ញថាខុសពីប្រទេសផ្សេងទៀតនៅក្នុងពិភពលោកចិនគឺបានកំណត់ថាទាល់តែអ្នកស្លាប់ដោយសារតែជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរនៅក្រៅតេស្តឃើញមានរោគកូវីដ2ថ្ងៃទើបចាត់ទុកថាជាអ្នកដែលស្លាប់ដោយសារតែកូវីដការកំណត់នយោបាយដ៏តូចចង្អៀតរបស់ចិននេះគឺធ្វើឲ្យចំនួនអ្នកស្លាប់ដោយសារតែកូវីដនៅប្រទេសចិនមានចំនួនតិចតួចពោលគឺมันឆ្លោះបញ្ចាំងពីស្ថានភាពជំងឺឆ្លងជាក់ស្ដែងដែលកំពុងតែស្គាល់សន្ទុះកំណើនឆ្លងខ្លាំងនៅក្នុងប្រទេសចិននោះទេនេះបើតាមការវិនិច្ឆ័យរបស់អ្នកទទួលខុសត្រូវរបស់អង្គការសុខភាពពិភពលោកអភិរក្សអរគុណបុប្ផាសម្រាប់បទអន្តរាគមន៍នារីត្រីនេះ RFI FF